ប្រុសម្នាក់នេះចង់សួរខ្ញុំកណ្ដាចង់រៀនចិត្តសាស្ត្រតែធ្វើដូចម្ដេចអយើងនៅសាលាភូមិន្ទភ្នំពេញក៏មានសៃកូឡូជីចិត្តសាស្ត្រហ្នឹងដែរសាលាផ្សេងៗក៏មានដែរតែខ្ញុំកណ្ដាថាភាពជួនជាយោបល់បើរៀនចិត្តសាស្ត្រផ្នែកផ្លូវលោកបើល្អអាចរៀនបន្ថែមចិត្តសាស្ត្រផ្នែកពុទ្ធសាសនាទាំងលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រទាំងអ្នករៀនចិត្តសាស្ត្រហ្នឹងគូរៀនចិត្តសាស្ត្រពុទ្ធសាសនាពីព្រោះអំពីពុទ្ធសាសនាហ្នឹងនិយាយពាក្យច្រើនបំផុតលើសលប់តកតងនឹងរឿងចិត្តសាស្ត្ររបស់មនុស្សហ្នឹងហើយជាពិសេសនៅក្នុងអភិធម្មហើយនឹងប្រសូតដែលព្រះអង្គស្វែងយល់ពីបញ្ហាផ្លូវចិត្តរបស់មនុស្សលោកហើយរកឬគល់នៃបញ្ហាទាំងអស់ហ្នឹងឲ្យព្យាបាលហើយវិធីសាស្ត្រព្យាបាលរបស់ព្រះអង្គហ្នឹងនៅមានរហូតដល់សពថ្ងៃហ្នឹងឧទាហរណ៍តែនិយាយពីចិត្តចាស់ចិត្តព្រះអង្គសំដែងមាន89121ដួង121ប្រភេទអីចឹងតែហើយចេតសិកមានន័យថាទឹកបើនិយាយពីចិត្តដូចទឹកថ្លាចឹងដល់ទៅចេតសិកហ្នឹងអាហ្នឹងដូចពណ៌ដែលដាក់ធ្វើឲ្យចិត្តហ្នឹងទៅជាពណ៌ខ្មៅពណ៌ក្រហមពណ៌បៃតងអីចឹងហើយចិត្តសឹកហ្នឹងដែលធ្វើឲ្យចិត្តល្អហ្នឹងចិត្តហ្នឹងល្អឬក៏ខ្វក់ចឹងតើហើយច្រើនមែនតើនៅក្នុងពុទ្ធសាសនាហ្នឹងសំដែងអំពីចរិតរបស់មនុស្សហើយចរិតរបស់មនុស្សមាន6ចឹងតើឧទាហរណ៍រាគៈចរិតមនុស្សចូលចិត្តស្អាតចូលចិត្តល្អចូលចិត្តតែងខ្លួនចូលចិត្តហូបបង្អែមអីចឹងទៅចូលចិត្តស្អាតស្អាងហ่ะទោសចរិតមនុស្សនឹងចងេងចងាងមនុស្សនឹងតោងតាងមនុស្សនឹងដាវព្រោះព្រះអញ្ចឹងទៅហើយចូលចិត្តហូបមជូរអញ្ចឹងទៅទៅហោះអាមោហចរិតមនុស្សនឹងរៀងស្មឺស្មឺរៀនមិនប្រកែទេតោះអញ្ចឹងទៅតេងតាងដេកនឹងផ្ងាជើងមិនមានសណ្ដាប់ធ្នាប់ហូបនឹងជ្រុះទៅពីទៅពីបាយអីអញ្ចឹងទៅចរិតនឹងមានអញ្ចឹងមានសទ្ធាចរិតជឿចិត្តមនុស្សល្អចេះធ្វើទានពុទ្ធិចរិតឆ្លាតវាងវៃអីចឹងទៅហើយលក្ខណៈនឹងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចវិតកចរិតមនុស្សគិតច្រើនទេតាយអីចឹងហ្នឹងក្នុងពុទ្ធសាសនានឹងមានសំដែងច្រើនមែនតែនហើយយើងស្វែងយល់ពីចរិតរបស់យើងយើងស្វែងយល់ពីចរិតរបស់អ្នកតន្ត្រីហើយតែយើងត្រូវនិយាយស្ដីយ៉ាងម៉េចដើម្បីឲ្យត្រូវនឹងអធិស្ស្រ័យរបស់អ្នកតន្ត្រីក្នុងការណែនាំក្នុងការដឹកនាំគេចឹងទៅអានឹងមានច្រើនមែនតើយើងក្នុងពុទ្ធសាសនានឹងមានបត្រៃបិដកនឹងច្រើនហើយពេលខ្លះបត្រៃបិដកនឹងរៀងពិបាកយល់សម្រាប់មនុស្សសាមញ្ញទូទៅប៉ុន្តែខ្ញុំគណៈធម៌ភាពតែនិយាយថាជាកំណប់មហាសាលនៅក្នុងស្រុកខ្មែរយើងហើយដែលមិនសូវមានអ្នកណាសិយចិត្តទុកដាក់សិក្សារៀនសូត្រអំពីកំណប់មហាសាលហ្នឹងជាមេរៀនជាផ្លូវសម្រាប់ជួយព្យាបាលសេចក្តីទុក្ខរបស់មនុស្សលោកទូទៅទាំងអស់មិនសម្រាប់តែខ្មែរយើងទេហើយយើងសិក្សារៀនសូត្រចំណេះវិជ្ជាហ្នឹងច្រើនណាស់ច្រើនមែនទែននៅក្នុងពិភពលោកនេះមានចំណេះវិជ្ជាច្រើនណាស់ប៉ុន្តែយើងកុំភ្លេចចំណេះវិជ្ជាមួយរបស់ខ្មែរយើងក្នុងបត្រៃបិដកហ្នឹងជាចំណេះវិជ្ជាមហាសាលដែលអាចធ្វើឲ្យស្រាលសេចក្តីទុក្ខក្នុងជីវិតរបស់ខ្លួនយើងផ្ទាល់ផងសម្រាប់មនុស្សលោកនឹងផងអញ្ចឹងខ្ញុំគណៈគណៈថាភាពជឿនិយាយបាល់ថាមានពេលឱកាសអាចចូលរៀនផ្នែកពុទ្ធសាសនាសិក្សាបត្រៃបិដកហ្នឹងអាចជួយឲ្យយើងស្វែងយល់អំពីចិត្តរបស់យើងហើយនឹងចាត់បោះមនុស្សលោកទូទៅបានហើយនឹងរកវិធីសាស្ត្រទូមថយសេចក្តីទុកនឹងបានទៀតផងអនុមោទនាបើកូនសាស្ត្រគេត្រូវប្រឡងគេត្រៀមទុកមុនដល់ពេលថ្ងៃប្រឡងគេអត់សូវភ័យទេពីព្រោះគេបានរៀនត្រៀមហើយរៀនគួរថែមសួរគ្រូឬក៏ជជែកជាមួយមិត្តភក្តិអញ្ចឹងទៅយ៉ាងណាក្នុងជីវិតនេះតើលើយើងត្រៀមយើងដឹងផែនទីជីវិតយើងត្រៀមរឿងរ៉ាវដែលត្រៀមទទួលរឿងរ៉ាវដែលកើតឡើងក្នុងជីវិតហ្នឹងយើងអត់ភ័យមែនទេបើយើងជិះឡានតាមផ្លូវយើងអត់ស្គាល់ផ្លូវហ្នឹងយើងវាក់អឺយើងបន្តិចឈូសួរអ្នកនេះសួរអ្នកនោះបន្តិចបើកឡានធ្លាក់កលុកដោយសារយើងអត់ស្គាល់ផ្លូវហ្នឹង
ប៉ុន្តែបើយើងស្គាល់ផ្លូវហ្នឹងឧទាហរណ៍ថាយើងត្រូវដល់មុខគឺថាត្រូវយើងទៅផ្លូវទៅវត្តភ្នំចុះយើងច្បាស់បើពីវត្តកុលតឹងទៅគឺថាឆ្លងស្ពានពេកសំងនេះទៅកាច់ទៅតាមខ្មៅទៅឡើងទៅធំទៅដល់ខ្ញុំកណាត់ថាពេលគាត់លើកជាឧបមាថាបើយើងដឹងថាជីវិតហ្នឹងវាតែងតែមានរឿងល្អខ្លះមិនល្អខ្លះវាតែងតែជួបរឿងគប់ចិត្តជួបរឿងមិនគប់ចិត្តជារឿងធម្មតានៃជីវិតតែងតែជួបតែងតែព្រាត់តែងតែជាតែងតែឈឺតែងតែបែកបាក់ព្រាត់ប្រាស់យើងត្រៀមអញ្ចឹងទទួលរឿងពិតនៃជីវិតអញ្ចឹងទៅយើងមិនកើតទុក្ខវាឧបមាដូចថាយើងមានម៉ែចាស់មួយយើងមើលគាត់10ឆ្នាំហើយហើយយើងដឹងថាថ្ងៃណាមួយគង់តាំងគាត់ទៅចោលយើងឯងហើយយើងត្រៀមទុកឲ្យហើយដល់ពេលទោះជាគាត់ទៅក៏យើងមិនសោកស្ដាយខ្លាំងដែរវាផ្ទុយទៅវិញឧទាហរណ៍ថាយើងមានកូនជាទីស្រឡាញ់ប្រពន្ធជាទីស្រឡាញ់ស្អាបជាអកុសលគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ទៅយើងអត់បានត្រៀមអីសោះអាហ្នឹងទុកខ្លាំងមែនតើអញ្ចឹងតោះឲ្យយើងរៀនត្រៀមកាយត្រៀមចិត្តដើម្បីទទួលរឿងរ៉ាវទាំងល្អក្តីទាំងអាក្រក់ក្តីក្នុងជីវិតហ្នឹងទើបយើងមិនសូវមានទុកខ្លាំងអនុមោទនាសូមនមស្ការចំពោះប្រតនត្រៃដោយសេចក្តីជ្រះថ្លាសូមថ្វាយបង្គំធារានិធារៈគ្រប់អង្គចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក្នុងថ្ងៃនេះនឹងលើកយកអំពីពាក្យមួយថាយោនិសោមនសិការៈព្រះអង្គសម្ដែងថាមនុស្សគ្រប់ទាំងឡាយថាគាត់រកអីមិនឃើញទេដែលថាកុសលដែលមានហើយវិនិច្ឆ័យទៅកុសលដែលមិនទាន់កើតនឹងវាមិនកើតឡើងដោយសារធម៌មួយគឺអយោនិសោមនសិការៈប្រែមកវិញថាមិនចេះធ្វើទុកក្នុងចិត្តឲ្យត្រូវទំនងគិតខុសបើនិយាយឲ្យសាមញ្ញឲ្យខ្លីថាគិតខុសហើយព្រះអង្គសម្ដែងបកទៅវិញថារកអីមិនឃើញទេធម៌មួយដែលនាំឲ្យចម្រើនកុសលធម៌ហ្នឹងគឺថាយោនិសោមនសិការៈប្រែថាគិតត្រូវយ៉ាងម៉េចគិតខុសយ៉ាងម៉េចឧបមាថាអ្នកខ្លះកើតមកក្នុងតកូអ្នកក្រអញ្ចឹងចាស់បន្ទោសម៉ែបន្ទោសឪម៉ែឯងមិនមិនមានដូចគេទៅហកឃើញគេនោះម៉ែគេឪគេគេឲ្យទិញម៉ូតូគេឲ្យកូនដើរលេងម៉ែឯងអីក៏តឹងម៉េះអត់ទាំងលុយចាយអត់មានទាំងបាយអីគ្រប់គ្រាន់អញ្ចឹងយើងគិតខុសនាំឲ្យយើងនឹងមួម៉ៅក្តៅក្រហាយជាមួយនឹងអ្នកមានគុណឪពុកម្ដាយខ្លួនឯងប៉ុន្តែបើគិតត្រូវវិញគេថាអូម៉ែអញប្រឹងណាស់ជួយគាត់គ្របប្របាបមិនមកឲ្យគាត់តស៊ូចិញ្ចឹមអញតាំងពីតូចរហូតដល់ធំប៉ុណ្ណឹងជាការលះបង់មួយធំធេងសម្រាប់គាត់ហើយយើងប្រឹងតស៊ូទៅទៀតខ្មែរយើងមានពាក្យមួយថាកុំតូចចិត្តនឹងវាសនាកុំតវ៉ានឹងព្រំលិខិតខ្ញុំកណាត់អាភិបសុំដោពាក្យនឹងទៅបន្តិចថាកុំតូចចិត្តនឹងវាសនាបើកើតក្នុងតកូលក្រម៉ែឪក្រអត់លុយចាយគ្រប់គ្រាន់កុំតូចចិត្តនឹងវាសនាប៉ុន្តែត្រូវតវ៉ានឹងព្រំលិខិតហ្នឹងណាយើងត្រូវធ្វើម៉េចដើម្បីដោជោគវាសនាក្នុងជីវិតរបស់យើងកុំឲ្យវាក្រអញ្ចឹងទៅទៀតពីព្រោះជោគវាសនារបស់យើងអនាគតរបស់យើងគឺយើងនឹងឯងជាអ្នករៀបចំជាអ្នកចាត់ចែងជាអ្នកគូប្លង់សម្រាប់ដើរផ្លូវទៅកាន់ជោគជ័យក្នុងអនាគតហ្នឹងមិនមានព្រះព្រំមានាអ្នកចាកំណត់ថាយើងត្រូវតែឡើងថ្នោតនៅតែឡើងថ្នោតមកជីវិតទេបើយើងមានសន្តានចិត្តចង់ផ្លាស់ប្ដូរយើងអាចចិត្តពិតជាអាចផ្លាស់ប្ដូរបានណាស់អញ្ចឹងវានៅលើការគិតរបស់យើងឯងខ្ញុំកណាត់ថាភាពលើកវីរៈបរោះជនជាតិឥណ្ឌាមួយឈ្មោះដុកទ័រអំបេកាគាត់ហ្នឹងជាមនុស្សកើតជាមនុស្សចន្ទាមនុស្សចន្ទាគឺថាជាមនុស្សដែលគេស្អប់ខ្ពើមក្នុងសង្គមប៉ុន្តែគាត់មានស្មារតីមួយគាត់មិនបន្ទោសវណ្ណៈគាត់មិនបន្ទោសស្ថានភាពគ្រួសារទេគាត់មានស្មារតីមួយគឺសិក្សារៀនសូត្រមកជីវិតរបស់គាត់ហ្នឹងបើទោះជាថាអត់មានកៅអីអង្គុយរៀនក៏ដោយគាត់រៀនមើងពួចឬក៏ថាអង្គុយនឹងដីឬក៏ថាផឹកទឹកស្រះគេផឹកទឹកក្បាលរូមីណេក៏ដោយប៉ុន្តែគាត់ប្រឹងតស៊ូរៀនរហូតដល់បានសញ្ញាបត្របណ្ឌិតបណ្ឌិតច្បាប់ហើយត្រឡប់មកវិញទៅសេរដ្ឋធម្មនុញ្ញរបស់ប្រទេសឥណ្ឌានៅសប្តាហ៍ថ្ងៃគេដាក់រូបថតគាត់ជាវីរៈបរោះជាតិអញ្ចឹងហ่ะអញ្ចឹងយើងមើលដោយសារការគិតត្រូវហ្នឹងសំបីរឿងហ្នឹងជារឿងមិនល្អកើតឡើងក្នុងជីវិតក៏ដោយប៉ុន្តែមនុស្សដែលចេះគិតហ្នឹងគឺថាយកនៅរឿងរ៉ាវទាំងអស់ហ្នឹងបំភ្លៃវាបំខ្លែងវាឲ្យទៅជាសេចក្តីតស៊ូព្យាយាមដើម្បីឲ្យសម្រេចគោលដៅក្នុងជីវិតហ្នឹងយើងរឿងរ៉ាវទាំងអស់ក្នុងជីវិតហ្នឹងជួនកាលអ្នកដែលគិតខុសឧបមាឃើញគេល្អ
khơi cái làng thần nạ khơi cái ba làng prạ khai vì cua tài thà dương sợ bài rì rì ấy và đó cầm làng chất ôi ô quân lò nà xóm chùi ôp ô xa tô làng thần nạ làng bôn xa làng prạ khai ấy chẳng vì cua tài biến chất sợ bài và nằm tôi với nhạc đầy kết khó cái hạ yô này xóm nhạc sẽ cả rã năng tôi chỉ chẳng nán kết tạch nên đi vì mình cua sao vì mình trâu sao vì mình xong sao hả nâng vì ôn nà vì chê vì chê vì chê rồi chùm nói sao rồi bỏ kế mau bật túc mau bật đạ hơi hơi nực thà vì trong vì cua tại ban là rương nó mọi anh về như cái thắc kỳ rô xì miền tới cái chân này anh kì chân ta hay nó lại xa ca kịch khó nó nóm ở cá ớt ạ có xó ta tê ta tê chân ta chân rương rương khăn ông lô nấy tôi chỉ rương là o cái đấy tôi chỉ rương là khó cái đấy bởi dương miền vô này sao mình sẽ kể ra phải thầy dương kích trở dương chân này khăn ông ca kích nó ngồi ban miền bà nhá dương nâng ban phò bì giói bì rương ra ở tầng ọ nâng chẳng nhóm cả nà xong bà kênh bọn cả nà cùng chá chún bọn nhận nhóm tặng ơ xong bàn trị ơ bọn cơ sál chịu bọn xài rụi phát chạc tục xong ạn mô tình.